ជាទូទៅ view វាដើរតួសំខាន់ជាមួយនឹង routing config ព្រោះជាទូទៅនៅពេលដែលយើងចង់ប្រើប្រាស់ view យើងតែបោះគេបោះ parameter ទៅនេះយើងមើល name របស់វាដើមសាក់រាំនេះ routing config នេះមើលយើងត្រូវចេះប្រើ routing config បើយើងអត់ចេះប្រើ routing config ទេយើងពិបាកបោះ parameter លើ URL មែនតើព្រោះអាហ្នឹងដោយសារ parameter វាមួយចុះ parameter វា5 6ធ្វើម៉េចទៅអាណាទៅអង្គុយសលើនឹងតែរហូតត្រូវទេនេះយើងមើល OK នេះអានេះគេហៅ routing config ឃើញ new feed index /parameter អញ្ចឹងវាដឹងថាកន្លែង partial view យើងនេះខ្ញុំតពីថ្ងៃមុនណានេះកន្លែង partial view នេះធ្វើម៉េចខ្ញុំដឹងថាកន្លែងនេះខ្ញុំហៅថាឈ្មោះថា ID ត្រូវទេហេខ្ញុំហ៊ានប្រើ parameter ឈ្មោះថា ID ដោយសារអីនេះដោយសារលើ routing config កន្លែងនេះវាដាក់ parameter វិញឈ្មោះថា ID អញ្ចឹងដល់ពេលខ្ញុំចង់ហៅវាខ្ញុំត្រូវហៅគេហៅ ID ដែរឥឡូវខ្ញុំថាខ្ញុំអត់ចង់ប្រើ default configuration របស់ routing config ទេខ្ញុំចង់ទៅ customize វានេះខ្ញុំទៅ customize នេះ OK ខ្ញុំមកចេញ product ឯ /group ឯ /ID វិញពី Facebook យើងមិនចូលចុចលើ group យើងឃើញពាក្យ group ឯ slash លេខ ID របស់ group ត្រូវទេវាអត់ចេញអីណា new feed index អីចឹងពីបៃតងចឹងទេអញ្ចឹងយើងត្រូវធ្វើម៉េចនេះយើងបង្កើត routing config មួយ copy អា routing config ដែលគេមានស្រាប់paste នៅលើហ្នឹងមកហើយដូរឈ្មោះវាហើយសម្រាប់អីគេសម្រាប់ product ដាក់ product ត្រូវទេចេះសួរថាតើយើងចូលទៅក្នុង page អីដើម្បីចេញអាហ្នឹងយើងមិនចូល page new feed ត្រូវទេចឹង controller វានេះអ្នកវាឈ្មោះគេអានេះឈ្មោះ new feed action វាគឺគេនេះ page ដែលយើងសនេះគឺគេមិនដាច់ចឹងហ្នឹងដាក់គេមិនដាច់ដែរអានេះយើងថាដាក់ ID យើងចង់ដូរក៏បានដែរយើងចង់ដាក់ NID វិញបានទេក៏បានដែរតែដល់ពេលយើងបោះនោះទៅដាក់វិញ NID ដែរយើងមិនមែនថាអង្គុយប្រើតែ ID ចឹងរហូតទេចឹងយើងដឹងថាកន្លែង parameter នេះយើងទាញមកនេះកន្លែងនេះនេះជាតម្លៃដែលយើងតលើ parameter យើងដឹងថានេះយើងដឹងថាកន្លែងនេះថា ID ឬក៏ស្អីគឺយើងពឹងផ្អែកទៅលើអាហ្នឹងអញ្ចឹងពេលខ្ញុំដូរនេះទៅដាក់អីគេ NID វិញអានេះ controller នេះដាក់អញ្ចឹងឯងខ្ញុំដូរដាក់អីវិញខ្ញុំដូរដាក់ឈ្មោះថា new feed ឬដាក់ឈ្មោះថា product ត្រូវទេអញ្ចឹងវាចេញ product /id យកតែម្ដងលែងចេញ new feed slash ដាច់ពីបៃតងអញ្ចឹងទៀតហើយវាមើល Facebook វាអាលះ routing config វាហេវាអាលះវាអត់ឲ្យវាយើងមើលអាញ៉ៃអាញ៉ៃទេធ្វើម៉េចយើងងាយស្រួលទៀតចានេះដាក់អីវិញ NID វិញ NID ហ៎ NID ចឹងដល់ពេលយើងហៅនេះត្រូវដាក់អីវិញបាទ NID បាទហ៎ចឹងដល់ពេលអាគ្រប់ header របស់យើងនេះនេះត្រូវដាក់អីដែរ NID ដែរយល់ទេព្រោះនេះគឺជា partial view តែយើងថាណែពេលយើង link ទៅ link ទៅកាន់ក្រុមមួយណាមិនចឹងនេះ category នេះអានេះ ID ដែរមិន NID ហ្នឹង ID យើងមកមើលក្រុមនេះចាក់វិញយើងមិនមាន page មួយ category ហ៎នេះ category នេះ category នេះមិន link ដាក់ទេអានេះមិនដាក់ NID អានោះមិន NID ទេមិនខ្ញុំដឹងថាហ្នឹងត្រូវដាក់ NID នេះសំខាន់វាមើលនេះកន្លែងណាដែលហៅ new feed យកទៅប្រើហើយហៅ action មួយឈ្មោះ index យកទៅប្រើអញ្ចឹង parameter ដែលយើងដាក់នេះត្រូវតែ C ជាមួយគេត្រូវ C ជាមួយនឹង routing config ហ្នឹងបើយើងចេះប្រើ routing config បើយើងអត់ចេះទេយើងប្រើ default វាទៅក៏បាននឹងតែ ID រហូតតែបើប៉ះ parameter 2ធ្វើម៉េចហើយត្រូវទេប៉ះ parameter 2យើងប្រើនេះមិនកើតនេះមាន parameter តែមួយណាត្រូវទេអញ្ចឹងយើងទៅសេវាមិន error ចឹងបានយើងត្រូវការទៀមទាអ្នកចេះប្រើ view ត្រូវចេះមួយទៀតគឺ routing config ដើម្បីដឹងថាត្រូវ assign parameter វាមិននឹងសាក់រាំងចេញអីវិញលែងចេញចោះនៅចឹងគេហេដល់ពេលយើងអានយ៉ាងចឹងគេបិចដឹងថា view យើងឈ្មោះអី control អីឈ្មោះអីតែហ្នឹងមិនមែនជាគោលបំណងដែលយើងចង់ធ្វើទេគោលបំណងដែលយើងចង់ធ្វើចឹងដើម្បីយើងចេះប្រើប្រាស់ multi parameter។ យល់ទេបើករណីនឹងមាន parameter មួយទៀតអាចប្រើ slash ចេះតទៀតបានណាខ្ញុំចង់ប្រើ multi parameter អញ្ចឹងហើយលេងចេញ new feed យើងធ្វើអញ្ចឹងបានវាស្រួលមើលវាស្រួលគាត់មើលតែនេះគាត់ដឹងថាគាត់កំពុងឆ្លលើយត្រូវទេដូចយើងបើក Facebook អញ្ចឹងមកអញ្ចឹងណាគេតោះមានអីឆ្ងាយទៅមួយ routing config ឆ្លើយបើណៃណែបើដាក់ដាក់មួយ default ដាក់ទេតែគេដាក់អីអត់មានតែហៅហើយ default វា requirement name យកហៅទេតែវាជា key មួយដាក់អត់អាចជាន់គ្នាទៀតដាក់ជាន់នេះ error គេដាក់ default ដដែលមិន error អាហ្នឹងគឺជា key របស់វាដើម្បីសម្គាល់ដឹងថាណែវាត្រូវហៅយកទៅផ្លាក់មកនោះអាហ្នឹងជា technique របស់ ASP.NET ទេយកដឹងថាវាយក name ទៅហៅប្រើពេលណាទេត្រូវទេហើយបើយើងចង់ធ្វើ route ដូចយើងចុច Samsung អ្នកខ្លះចេញពាក្យ Samsung ទៀតហ៎ product slash Samsung ទៀតហ៎អញ្ចឹងហ្នឹងយើងអាចធ្វើបានអាសាញតាម parameter ទៅយក parameter យកធ្វើឈ្មោះទៅអ្នកខ្លះយក title អាលៀសចេញហ្មងហ៎ចុចលើ title អីគេ slash title យល់ទេមានអីឆ្ងល់ឲ្យ routing config គេប្រើជាមួយនឹងពពួក multi parameter បើ parameter តែមួយយើងប្រើនេះក៏បានដែរគ្រាន់តែថាវាចេញឈ្មោះមកពីបេតុងតោះនេះយកអានេះចុចមានចេញឈ្មោះពីបេតុងទេនេះយើងដឹងតែអញ្ចឹងហ្មងនេះមិនអញ្ចឹងអាហ្នឹងគឺរបៀបប្រើរបស់វាអញ្ចឹងការ customize layout វាទាមទារយើងចេះប្រើអញ្ចឹងដែរបើយើងអាច customize កើតត្រូវទេបាទដល់មិនក៏បានដែរយើង slash នឹងវែងប៉ុណ្ណាបាទក៏វាកាត់មកខ្លីចឹងព្រោះដល់ពេលហ្នឹងវាលែងយកតាមអានេះហើយវាយកតាមអានេះវិញព្រោះវាមាន routing របស់វាខ្លួនឯងនេះវាឆែកមើលនេះតើយើងមានបានបង្កើត routing ដើម្បី point ទៅកាន់ controller ហ្នឹងអត់ហើយសម្រាប់ page មួយណាហេបើ UP ហ្នឹងមាន2 page ជាងត្រូវបើយើងចង់ចេញផ្សេងនេះដាក់2ទៅត្រូវទេហើយបើអត់ធ្វើទេវាយក default ហ្នឹងគឺធ្វើ routing config routing config សំខាន់មែនតើណានៅពេលយើងធ្វើការងារលក្ខណៈ multi task ដោយសារឥឡូវយើងតែរៀនបានលក្ខណៈគ្រាន់តែចេះ link ទៅ link មកធម្មតាតែបើការងារជា operation ហ្នឹងសំខាន់មែនតើដើម្បីយកតម្លៃឆ្លងពីកាន់ view មួយទៅកាន់ view មួយដោយមិនបាច់ចាំសរសេរច្រើនយើងប្រើហ្នឹងហើយអ្នកខ្លះនឹងអង្គុយត parameter ក្នុង partial view នឹងចង់ស្លាប់ហើយលំបាកចង់ងាប់ហ្នឹងហើយយើងបោះតាមនេះទៅបាច់ទៀតវាចេះចាប់ដាក់ខ្លួនវាធ្វើទាញតម្លៃបានឆ្លងនឹងស្រួលទៀតការផាសតម្លៃវាឆ្លងបានលឿនអាចយល់បានទេចាក់យល់បានទេបាទខ្ញុំបារម្ភតែពីដាក់យើងទេបើយើងតេស្តឆាប់យល់ទេហើយបើយើងអត់តេស្តថ្ងៃហ្នឹងទៀតទឹកក្រោយរត់ទៅទេយល់ទេយើងមើលទៅស្រួលទេតែមិនដឹងណាព្រោះវាមិនមែនមក folder ណាតែសេ3 folder តោះឥឡូវខ្ញុំបរៀនយើងមួយទៀតគឺរបៀបហៅ view ពី database មកវិញត្រូវទេណាឥឡូវយើងមើលខ្ញុំបិទ project នឹងចោលខ្ញុំបង្កើត project ថ្មីចុះដើម្បីយើងយកថាដើម្បីយើងបាន start up ថ្មីត្រូវទេហ្នឹងហើយមកមកថាអញ្ចឹងដំបូងខ្ញុំត្រូវបង្កើត database មួយឥឡូវខ្ញុំថា banner ដែលខ្ញុំ load មកយកពីណាមកយកពី database មកចុះនេះខ្ញុំបង្កើត project មួយ record តែសំខាន់យើងយកអត់យកទៅមើលធ្វើកុំសំរៀនមួយខ្ញុំតែសំអត់ចេះទេខ្ញុំមិនបាច់សំទេមិនចេះខ្វះរបស់រៀនទេនិយាយចេះទៅយល់ទេអាហ្នឹងព្រោះហ្នឹងដាក់ធនាគារបានការណាតោះអញ្ចឹងនេះខ្ញុំដាក់ថាStarbucks ទេហ៎ ឥឡូវយើងបានមកអញ្ចឹងហ៎នេះធម្មតាយើងមិន run ចេញមកមិនចេញ page ទេនេះអា page ASP.NET MVC នេះអាហ្នឹងគឺជា simple របស់គេហ៎មកថាឥឡូវ page យើងមានមនុស្សអញ្ចឹងទៅហើយឥឡូវខ្ញុំចង់ដាក់ banner មួយដែល full screen ខ្ញុំត្រូវធ្វើម៉េចតែ banner ខ្ញុំទាញពី database យកមកវិញត្រូវទេឥឡូវខ្ញុំត្រូវធ្វើម៉េចដើម្បីដាក់ banner ហ្នឹងបានហ្នឹងហើយ យកពី database បង្កើត database បាទកាត់ database មកឡើយខ្ញុំបង្កើតវាឡើយខ្ញុំបង្កើត folder មួយដាក់រូបសិនខ្ញុំអាចសរសេរភ្ជាប់មកហ្នឹងខ្ញុំសរសេរដាក់រូបសិនត្រូវទេកាត់ folder មកឈ្មោះគេ image ទូទៅ banner គេអាចឆែងបានដែរហើយតែពេលគេចង់ឆែងមានណាគេទៅអង្គុយឆ្នះឆែងលើកឲ្យ upload ឡើងវិញទេព្រោះអញ្ចឹងដាច់ខ្យល់ហើយយល់ទេនេះឥឡូវខ្ញុំ copy រូបយកពី Amazon ចុះធ្លាប់ sell ទុកយកនេះនេះនេះបីផ្ទាំងហ្នឹងចុះខ្ញុំផាសចូលណាអញ្ចឹងអានេះគឺជា banner ខ្ញុំបង្កើត database មួយឈ្មោះគេ database យើង Starbucks មើលតនេះមើលតនេះចឹងខ្ញុំបង្កើត table មួយដើម្បីផ្ទុក resource វាព្រោះឥឡូវយើងអត់បានរៀន install ឬ update ត្រូវទេយើងរៀនតែរបៀបទាញយកមកធ្វើជា view អញ្ចឹងខ្ញុំកាត់ទុកថាខ្ញុំបញ្ចូលសិនចុះអញ្ចឹងខ្ញុំបញ្ចូលឲ្យខ្លះមាន banner ID int យកវាជា auto number banner name nvarchar 50 banner title nvarchar 200ហើយតមក image nvarchar 200ដែរយល់កលឹមនីមួយៗប្រើធ្វើអីអត់ខ្ញុំចាក់ key ឲ្យវាខ្ញុំសារបាន banner ព្រោះយើងមានវីដេអូអីយើងព្យាយាមមើលយល់ណាកន្លែងណាដែលយើងអត់យល់ខ្ញុំណូតមើលបដាណូតបដាកន្លែងណាដែលអត់យល់ចាំសួរមិនមើលទុកចោលកន្លែងណាអត់យល់ទៅមុខបាត់មកវិញភ្លេចបាត់ខ្ញុំពើខ្ញុំធ្វើមើលសិនទៅហើយណូតកន្លែងណាដែលអត់យល់ណូតអាណាយល់ហើយមិនណូតក៏បានដែរតែអាណាអត់យល់យើងណូតវាហ្នឹងគឺរបៀបរៀនដើម្បីយើងរៀនតាមស្លាយយើងរៀនអញ្ចឹងមិនជាគ្រូធ្វើយើងប្រឹងធ្វើតាមធ្វើមិនតាន់ទេបាទតោះហេតុតាន់ក៏ល្អដែរតែរៀនអញ្ចឹងភាគច្រើនអត់សូវយល់វិញសាកបានគិតអញ្ចឹងនេះខ្ញុំបញ្ចូលមក image នេះរូបនេះចុះ rename ហ៎ហើយទៀតអានេះចុះខ្ញុំ rename វាមកព្រោះថាធ្វើ slide 3រូបត្រូវខ្ញុំ rename ឥឡូវយើងមើលសំណួរសួរថា slide ដែលយើងចេញហ្នឹងចេញគ្រប់ page ឬក៏ចេញតែមក home page ទេចេញតែមក home page ទេត្រូវ page about នេះមាន slide ហ្នឹងទេ page about មានទេតែអត់មានទេត្រូវទេឥឡូវខ្ញុំដូរឲ្យវានេះបានសិនខ្ញុំដូរហ្នឹងដើម្បីខ្ញុំអាច offline ទៅយើងអាចបាក់វាបានយល់ទេព្រោះមិញខ្ញុំ stop ទៅដល់ពេលខ្ញុំចុច refresh ទៅ error បាត់ខ្ញុំនិយាយឲ្យមួយសារហើយមួយខ្ញុំចង់ថាយើងចេះប្រើប្រាស់ partial view និង render section អត់ឥឡូវនេះ about នេះមាន slide ហ្នឹងឯងមាន banner អញ្ចឹងវាចេញតែណាបាទចេញតែ home page ឥឡូវខ្ញុំធ្វើម៉េចហើយ slide full screen ទៀតត្រូវទេឥឡូវត្រូវធ្វើម៉េចអ្នកណាអាចប្រាប់ខ្ញុំបានចូល layout ត្រូវទេបាទចូល layout ធ្វើអីហើយចូល layout ចូលកន្លែងណាអស់ហ្នឹងអានេះ menu ត្រូវទេអានេះ container វាឥឡូវចូលកន្លែងណា ដល់មនុយយើងមិនដឹងមិនមើលទេព្រោះគ្នាតែធ្វើអីមួយមនុយទេឡើងធ្វើមិនខណៈអាចប្រាប់ខ្ញុំបានចន្លោះមនុយនៅ body យើងធ្វើអាហ្នឹងមួយឡើងទៅដាក់ render section ហើយណាឥឡូវយើងថាដាក់កន្លែងចេញគ្រប់ខៃតើខ្ញុំអត់ដាក់កន្លែងហ្នឹងខ្ញុំដាក់ក្នុងនេះវិញយើងនិយាយចឹងថាយើងអត់យល់អំពីរបៀបប្រើ section បាត់ហើយដាក់កន្លែងណាក៏អត់ចេញគ្រប់ page ដែរវាចេញលុះត្រាម៉េចតើយើងខុស section ហ្នឹងក្នុង view ហ្នឹងมันចេញយើងដាក់ខុសទីតាំងក៏ខុសប្លង់ដែលយើងចង់ហៅទៅយល់ទេព្រោះ render section កំណត់នៅប្លង់ដើម្បីឲ្យ view មួយយកមក display យើងយល់បន្តិចឯ section ហ្នឹងអញ្ចឹងពេលយើងដឹងថាកន្លែងណាយើងដាក់ render section តើយើងមើលប្លង់ page របស់យើងតើយើងចង់ appear វាម៉េចនេះយើងចង់ appear វាម៉េចខ្ញុំថាចង់ appear full row ចង់ធ្វើឲ្យវា full row នេះគេបាក់នៅលើ browser ហើយចាំគ្មានណាតែអង្គុយមើលនៅកូដហ្នឹងទេមើលមិនដឹងទោះបីខ្ញុំមើលមិនដឹងដែរតើខ្ញុំមកបាក់ inspect element មើលចេះហ្នឹងគឺរបៀប copy គេយល់ទេគេថាចេះនេះមិន container container វាចុះបើយើងដាក់ក្នុង container បានទេអត់បានព្រោះដាក់ក្នុង container វានៅ center screen បាត់ទៅហ៎នេះយើងមើលនេះនេះ padding របស់វាហើយនៅ center ព្រោះយើងចង់បានអីគេចង់បាន full size អញ្ចឹងវាត្រូវនៅក្រៅ container ចានេះបីគេអា div នេះខ្ញុំ select លើនេះមើលខ្ញុំ select លើនេះអាហ្នឹងគឺម៉នុយចឹងមានត្រូវដាក់លើម៉នុយកើតមានចឹងមាននៅចន្លោះណានៅចន្លោះហ្នឹងពេលដាក់ចន្លោះហ្នឹងទៅវាចាក់នៅចុងក្រោមហើយស្លាយចេញពុះទៀតនៅចន្លោះនេះត្រូវប្លង់យើងចង់បានទេហ្នឹងអាហ្នឹងគឺរបៀបគិតប្លង់ render section លុះត្រាតែយើងហៅបានវា appear បើយើងអត់ហៅទេវាអត់មាន padding អត់មាន margin អីក្នុងហ្នឹងទេវាស្មើនឹង empty តោះណាហើយ section ហ្នឹងយើងថាតម្រូវឲ្យគេហៅឬក៏មិនហៅសរយើងកំណត់ទៀត require ឬក៏មិន require ត្រូវទេបើខ្ញុំដាក់ for អត់ require ទេចង់ហៅមិនហៅជារឿងរបស់អ្នកណាគឺ view ត្រូវទេតែខ្ញុំដាក់ true គេថាម៉េចត្រូវតែហៅបើអត់ហៅ view នឹងម៉េចវានឹង error អញ្ចឹងកន្លែងណាដែលយើងកំណត់គឺកន្លែងនេះយើងដាក់មក render section មួយមកនេះដាក់ឈ្មោះវា banner require អត់ទេព្រោះអានោះមានតែ home page មួយហ្នឹង page ផ្សេងផ្សេងអត់មានណាព្រោះ page ផ្សេងផ្សេងក៏ត្រូវ layout ហ្នឹងដែរត្រូវទេតែអត់មាន banner ទេអញ្ចឹងកន្លែងនេះយើង require ក៏មិន require អត់ require ទេយល់ទេយល់ទេត្រង់យល់ទេមើលមុខទៅដូចមិនយល់សោះហ្មងបាទបើយើងដាក់ require ត្រូវតែហៅអត់ហៅ error យើងហៅមិនហៅមិនពាក្យថា require ត្រូវតែហៅមិនហៅឲ្យ error តែដាក់ for អត់ហៅអត់ទៅអត់ចេញអាតោះទេវាមានអត្ថន័យចឹងយើងដាក់ចឹងដើម្បីផ្លាស់នៅ template យើងចេញមកបើយើងអត់ដាក់អាហ្នឹងទេយើងមិនដឹងថាប្លង់ដែលយើងរៀននោះវាត្រូវចេញកន្លែងណាឡើយណាទេអាហ្នឹងប្រៀបដូចយើងរៀបប្លង់មួយចឹងថាបន្ទប់វិញ design សិន decor វាសិនកន្លែងណាដាក់ទូកន្លែងណាដាក់អីកន្លែងណាដាក់អីហេចឹងយើងមិនណូតថាកន្លែងដាក់ទូយើងសែទូនេះប្រួយនេះទ្វារហេចឹងដល់ពេលបញ្ជូវាចាប់តាមដឹងថាកន្លែងណាដែលខពីទូរុញអាចូលទូចឹងដល់ថារុញកន្លែងណាវាមើលអានេះឥឡូវខ្ញុំចាប់ផ្ដើមបង្កើត banner មួយ banner ខ្ញុំទាញពីណាមកទាញពីដែរតបេះត្រូវទេចឹងដើម្បីទាញពីដែរតបេះត្រូវការគេបាទត្រូវការ model តែមាន programming បានមួយ session ចេះដែរតារៀនតនសានៅខ្លាំងមែនពួក MVC បាក់រៀនចាំមិនប្រើពាក្យថាបារម្ភមិនស្រួលរៀនទេយើងរាល់ថ្ងៃរៀនតែមួយថាស្មុគស្មាញឥឡូវរៀនដល់ម្ដង3យើងរៀនដល់ programming រៀនតែមួយរៀនតែ Windows មកប្រភេទទេគេថាស្មុគស្មាញអានេះរៀន3 ហើយចាប់ផ្ដើមហៅ model ឃើញខ្ញុំអញ្ចឹងតិចទៅដល់អត់មានថា error ម៉ាស៊ីនមែនណាកុំឈូសលឿណាតោះនេះអត់មានចូលទៅ new item data ទៅហ្នឹងហើយបាទ stockbox.model OK next new connection ហើយបើយើង install យើងអត់ដឹង username password យើងទេដឹងខ្ញុំមិនដឹងធ្វើម៉េចទេបាទយើងចង់ចាំស្រួលឯង1ដល់6ឃើញ password ខ្ញុំ install ខ្ញុំដាក់ពិបាកណាទៅឈ្នះប្រើខួរក្បាលមួយចាំរហូតដាច់ខ្យល់ហ្នឹងរាល់ថ្ងៃខ្ញុំខំព្យាយាមលះបង់អាការចាំហ្នឹងផងនៅតែរៀងឈឺក្បាលហើយហ៎ហើយតម្រាំដូចយើងព្យាយាមចាំតាំងពី password ចឹងឡើងដាច់ខ្យល់យើងប្រើ format standard មួយទៅនេះចានេះគឺជាឈ្មោះដែលយើងត្រូវ declare យកមកប្រើយើងកន្លែងទៅកាន់ដែរតែអីវាបន្តពី entity អញ្ចឹងពេលយើងចង់ហៅ model មកប្រើគឺយើងប្រកាសឈ្មោះហ្នឹងតោះទេហើយហ្នឹងឡែកយើងត្រូវ note មួយដែរចាត់ដល់ពេលចង់ហៅ model មកប្រើមិនដឹងប្រកាសស្អីចេញមកខ្ញុំនិចមួយទៀត banner អញ្ចឹងសិនមកយើងថាបាន record ត្រូវទេពេលនេះមកអាហ្នឹង record តែមិនដឹងបានធ្វើអត់ទេនេះសម័យគេនិយាយថាខ្ញុំអត់ច្បាស់ view សោះអានៅគេខ្ញុំក៏ងាកខ្លួនមកបើកកុំព្យូទ័រយើងនេះមកផ្លេចទៅវិញបាត់មនុស្សបាត់តោះអញ្ចឹងពេលយើងបាន model មកហើយណយើងធ្វើម៉េចត្រូវគិតថាតើ model ប្រើក្នុង view បែបណាយើងត្រូវគិតអាហ្នឹងស្អីក៏ដោយត្រូវគិត view មុនបាត់ហើយបាត់ដឹងថាត្រូវប្រើ model មិនត្រូវទេអញ្ចឹងយើងចង់សមិនឯងបោះកាមេរ៉ាក៏បានញ៉ៃដូចគ្នាបើខ្ញុំអត់ចេញចឹងទៅកាមេរ៉ាហ្មងទៅអត់ចេញចឹងនេះអញ្ចឹងទៀតខ្ញុំក៏មានដែរមិនមានតែយើងណាហ៎នេះអានេះវិញនិយាយពីតោះខ្ញុំប្រៀបយើងរបៀបគិតមើល repeater ធ្វើមិនដឹងថាហើយអាណាដាក់ក្នុង loop តោះឥឡូវយើងមើលនេះ display មិន display ចេះត្រូវទេខ្ញុំ copy ហើយខ្ញុំបង្កើត partial view មួយក្នុង home ត្រូវទេខ្ញុំ right click ជាពាក្យថា add view ព្រោះ banner យើងសម្ដងមកកាយយើងដាក់វាជា partial ព្រោះស្រួល customize ដើម្បីកុំឲ្យវាទៅលុកឡំលើអា view ផ្សេងៗវាធ្វើយើងបាក់រយ HTML ត្រូវទេហ្នឹងហើយអញ្ចឹងយើងបង្កើតវាជា partial view យល់ partial view ហ្នឹងហ៎បំបែកការងារទៅជាប្លុកដោយសារឬក៏មួយទៀតដោយសារតែ model ដោយសារតែ view ហ្នឹងវាហៅ data ចេញពី model ផ្សេងគ្នាដែលមានលក្ខខណ្ឌផ្សេងគ្នាយើងអាចពេចខ្ចប់នៅលើ data របស់ model តែមួយអញ្ចឹងអាហ្នឹងក៏យើងបំបែកគេបំបែកជា partial view ដែរអាមួយហៅពី banner អាមួយហៅពី item អាមួយហៅពី promotion អាមួយហៅពី customer ឃើញ data ផ្សេងៗគ្នាហ្នឹងអញ្ចឹងសួរថាយើងប្រើវានៅក្នុង view តែមួយបានទេគាត់ជាអត់បានយើងត្រូវបំបែកវាជា partial មួយហើយអត់ចាប់ផ្ដើមហៅវាទៅគប់ដាក់លើមួយ page មួយ view ក៏បានដែរមួយ page ក៏បានដែរតែប្រហែល partial 4 5 partial ហ្នឹងទៅតែ partial នីមួយៗហៅចេញពី data model ផ្សេងគ្នាយល់ខ្ញុំនិយាយប៉ុណ្្នឹងឯងបើយល់បានខ្លាំងមែនតើយល់ទេអើព្រោះវានៃនឹងវារៀងជ្រៅ សម្រាប់អ្នកដែលយកដើររៀន programming សោះជ្រើមែនតើមានន័យថាឲ្យតែយើង view របស់យើងវាមានប្រភេទផ្សេងគ្នានិយាយសាមញ្ញគេហៅថាមានប្រភេទផ្សេងគ្នាពាក្យថាប្រភេទផ្សេងគ្នាមានថាដែលតែសោះដែលវាទាញមកចេញពី table ផ្សេងគ្នាឬក៏លក្ខខណ្ឌផ្សេងគ្នាជួនកាលពី table តែមួយតែលក្ខខណ្ឌអាចផ្សេងគ្នាអានេះយើងគួរប្រើគេជា partial view យល់បានទេប៉ុណ្ណឹងសម្រាប់អស់ប៉ុណ្ណឹងហើយមិននិយាយពាក្យលើសនេះទេអញ្ចឹងនេះខ្ញុំដាក់មួយគេហ្នឹង banner អ្នកខ្លះគាត់ឆ្ងល់ចាំបាច់ដាក់ underscore ពីមុខទៅអីដើម្បីចំណាំថាហ្នឹងជា partial view ព្រោះពេលយើងបង្កើតនេះគេវានៅឡុកឡំគ្នាអញ្ចឹងអាណាមើលខ្ញុំមើលនេះដឹងអានោះ view អានេះ partial view តោះនេះមកខ្ញុំដាក់យក air ទេដាក់ដើម្បីចំណាំខ្លួនឯងដឹងថានេះអាណាជា partial នោះ partial view នឹងថានេះត្រូវបានគេយកទៅ include ក្នុង view អានេះមិនមែនសម្រាប់ include ទេអានោះសម្រាប់គេសម្រាប់ show បាត់ហើយទេរបៀបដាក់ឈ្មោះក៏ឆ្លុះបញ្ចាំងពីការគ្រប់គ្រងរបស់យើងដែរអញ្ចឹងនេះអាហ្នឹង display មិនគេ display អញ្ចឹងត្រូវទេយើងសាកឥឡូវសាក run មើលដើម្បី call partial view ត្រូវដើម្បីហៅ view មិនថា partial view មិនថា view ទេចង់ហៅវាប្រើតមានអីគេបាទមាន controller ឥឡូវយើងបង្កើត folder ឈ្មោះគេមក home អញ្ចឹងយើងត្រូវសរសេរលង controller គេ home ដែរទៅ public partial view result នៃ banner មាន parameter អត់មានទេ return partial view អត់ទេឈ្មោះគេ banner ពេលយើងបង្កើត controller វាហើយយើងអាចយកអាហ្នឹងទៅ include ក្នុង view បានទេបានបាត់នេះយើងចូល index មកព្រោះថាព្រោះ index គឺជា page របស់ home នេះហៅវានៅក្នុងហ្នឹងអា path អា banner មិញហៅវាពីណាមកហៅដាក់ចូលនៅគេត្រង់ហៅពីណាហៅដាក់ចូលកន្លែងណាចូលច្រឡោះអីមើលគេមែនទេដាក់ចូលទៅក្នុង section ព្រោះមិញយើងបង្កើត section ហើយនៅនេះបង្កើតហើយនៅនៅបង្កើតហើយអញ្ចឹងយើងហៅ section ហ្នឹងមកមិន add section body អី banner ហេចឹងដល់ពេលយើងសរសេរចឹងទៅវាដឹងថាវាយកទៅផ្លាក់នៅកន្លែងណាហើយវាដឹងតែស្អីនេះវានឹង point មកកន្លែងនេះហ៎ចឹងខ្ញុំដាក់ចឹងដើម្បីហៅ partial syntax វាមិន html .path .render action ឈ្មោះរបស់យើងគឺ banner អីគេ home ប៉ុណ្ណឹងទៅយើង register បានជាសារ៉ាហើយហៅវាដែរតែបេះនៅទេខ្ញុំក៏យើងយល់ពី concept សិនមិនចេញស្លាយមកអញ្ចឹងត្រូវទេតែអ្នកសាវាអត់មានរូបអញ្ចឹងឥឡូវចង់ដាក់រូបធ្វើម៉េចហើយដាក់វាមកយើងមានរូបស្រាប់អីទៅរូបនេះឈ្មោះគេមិន folder ឈ្មោះគេ image slash មួយមកនេះរូបនេះមួយយើងមានប៉ុន្មានមាន3ចឹងដើម្បីបង្កើត slide មួយទៅធ្វើម៉េច copy អាណា copy តែរូបនេះឬ copy ត្រឹមនេះឬ copy ត្រឹមណាមិនក៏ដឹងថា copy មកឌីវហ្នឹងយើងមិនដឹងហ្នឹងហើយដែលសារយើងមើល inspect មើលទៅមួយឌីវគឺស្មើនឹងមួយ slide ត្រូវទេអញ្ចឹងពេលយើងចង់បាន slide មួយណែតែ copy មួយឌីវហ្នឹងមួយមើលតណាហ្នឹងគឺរបៀបគិតដើម្បីយកទៅសិនលុបព្រោះអ្នកខ្លះក៏ឆ្ងល់ថាពេលណាខ្ញុំដឹងក្នុងលុបដាក់អីខ្លះក៏ហើយទេគាត់អត់ដឹងដោយសារគាត់អត់ចេះមើល HTML មិននិយាយមករកស្នេហ៍នេះមើលដើម្បីមើលថាអ្នកណាយល់ខ្លះយល់ទេយល់បានទេយល់បានត្រូវទេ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 អត់ត្រូវ ហ៎តែចេញត្រូវវាច្រើនតែហមដឹងត្រូវអីត្រូវទេតែធ្វើម៉េចដាក់ width វា100%ទៅដែរមកចឹងវាជាប់ខាច់អត់ស្គាល់មែនចឹងដាក់ខ្លះដាក់ទៅតោះយើងហើយមកគិតរឿង style ដល់វិញមួយតង់ទៀតឡើយហ្នឹងចាំយើងនិយាយមួយតង់ទៀតតើរបៀប apply style ក្នុង MVC ដែលមានលក្ខខណ្ឌយើង apply មិនព្រោះនោះសំខាន់តែបើយើងចុចទៅឲ្យវា note ដល់ថានេះយើងប៉ុកលើអីឲ្យវាចាំចឹង website ដែល smart គឺ website វាចេះចាំវាដឹងថាយើងទៅ navigate ដល់ណាដល់ណាវាឲ្យយើងដឹងទាំងអស់យើងមើល Facebook ចុចលើក្រុមណាក្រុមហ្នឹង highlight យើងហ្មងចុចលើយើងមើលយើងឃើញ highlight យើងដឹងហ្មងត្រូវទេហ៎ website ធ្វើចឹងបាន smart ចឹងយើងចង់ឲ្យ smart ទៅទៀតយើងចេះរបៀបហៅ CS នៅក្នុង MVC ឥឡូវយើងអត់តនិយាយ MV មិនហៅ CS ទេឲ្យតែចេះគិតប្លង់សិននេះថាយើងគេអត់ចេះគិតប្លង់ហ្នឹងហ្មងយល់ទេតោះឥឡូវខ្ញុំចង់ហៅដែរនេះអញ្ចឹងមានថាខ្ញុំចាប់ផ្ដើមហៅ data ពីណាមកពី database យកមកដើម្បីយកមកដែរគេធ្វើ banner នេះត្រូវទេចឹងទៅធ្វើម៉េចបង្កើត data សោះមួយចាំទទួល data របស់យើង add model មកតែមួយ record ឬក៏ច្រើន record ពេលយើងហៅ data យកមកត្រូវ analyze តែរឿងពីរទេវាមកជា single ឬក៏មកជា list data ដែលយើងយកមកជា single ឬជា list ជា list ហើយចឹងឲ្យទទួលជា list មកគេដាក់អីគេ i enumerable ទទួលពីណាបាទទទួលពី banner table ឈ្មោះថា banner ដាក់ banner យកតែបានមកតើយកពីហ្នឹងមកយកមកធ្វើអីយកមកធ្វើអីយកមកធ្វើជា slide ហើយទេយើងយកមកធ្វើជា slide តើកន្លែងណាតែយើងត្រូវដើម្បីបង្កើតទៅជា slide វាអញ្ចឹងយើងនិយាយថា data មួយ row គឺស្មើមួយគេមួយ slide ហើយទេអញ្ចឹង row មួយបាន slide មួយ row មួយបាន slide មួយ row មួយបាន slide មួយត្រូវទេអញ្ចឹងសំណួរសួរថាតើយើងគួរតែប្រើ loop កន្លែងណាប្រើ loop នឹងក្រៅប្រើ loop នេះបាទប្រើ loop កន្លែងនេះព្រោះនេះបាននេះគិតព្រោះនេះមួយ view ស្មើមួយគេមួយ slide បើយើងប្រើនឹងក្រៅបង្កើតទាំងអស់មកបាត់ត្រូវទេខុសបាត់ព្រោះនេះមានតែមួយទេអានេះបានអ្នកគិតយល់ទេយល់ទេអាចយល់បានទេយល់ទេទ្រាំយល់ហើយតែយកមកពី database ទេ data flexible យើងអាចកែបានហើយក្រោយអូផ្លេចយើងនៅ slide យើងរហូតអត់ដូរតាមសម័យកាលចាំយើងចង់ដូរយើងដូរតាមណាឆ្លាស់តែអង្គុយអូដល់ពេល user មួយចង់ដូរ cover ទៅអាឡូម្ចាស់ Facebook ឈ្មោះគេអាឡូម៉ាត់ជួយដូរ cover យើងមួយមើលខ្ញុំ send រូបឲ្យទៅ email នេះហើយហើយតាក់តងបានម្ដងហើយវាមិនអាចទេហើយ panel របស់គេគេ control ខ្លួនគេចឹងយើងចង់ឲ្យ user មួយដែលអាច control panel ខ្លួនគេបានតតា resource វាផ្ទុកលើ database ហើយ database អ្នកបញ្ជាអ្នកណាអ្នកបញ្ជាគឺ user គាត់ change មិន change ខ្លួនឯងទៅក៏យើងធ្វើ option មួយដែល allow ឲ្យគាត់អាច change បានអូខេហើយអញ្ចឹងនេះអ្នក repeat គឺអានេះចេះរបៀបមើលអត់ចេះរបៀបមើលអត់ដឹងថាសេ loop កន្លែងណាទេយល់ទេមានយល់ទេតោះមកយើងមានយល់ទេតោះហេកុំអាននិយាយអត់តែចេះមើលសិនបានយើងដឹងថាកន្លែងហ្នឹងត្រូវប្រើលុបមិនលុបយើងមើលអានេះមួយបញ្យូរចេញតែម្ដងចេញច្រើនដងហ្នឹងគឺរបៀបមើលវាចេញតែម្ដងទៅហើយមួយបែនហ្នឹងមានតែហ្នឹងតែម្ដងទេ អានោះអាចមានច្រើនទៅគេ item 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 ទៀតត្រូវទេព្រោះយើងនិយាយថាមួយ item នៃ div ហ្នឹងគឺស្មើនឹងមួយ banner ត្រូវទេចឹងមកថាហើយយើងក៏បាននិយាយថា data របស់យើងមួយ row គឺស្មើមួយគេមួយ banner ដែរស៊ីគ្នាទេស៊ីគ្នាបាត់ហើយក៏ប៉ុន្តែ item ដែល active គឺមានតែមួយទេណែហើយទេមិន active ទាំងអស់ណាអញ្ចឹងយើងចាប់ដើមបើក Razor syntax អត់អាចបើក loop ភ្លាមទេដោយសារយើងត្រូវការសរសេរលក្ខខណ្ឌមួយថាណែអា first item គឺគេគឺ active បន្ទាប់ពីហ្នឹង active ទេអត់ទេអញ្ចឹងយើងអាចបើក loop យកផ្ទាល់គេបើក Razor syntax សិននេះ Razor ដាក់ដល់ symbol add នេះហៅ Razor syntax យើងប្រកាស variable មួយ int i មកមួយបាន value var or in model i បូកបូកមកខ្ញុំប្រើអញ្ចឹងញ៉ែដឹងហ៎ដើម្បីខ្ញុំដឹងថាណែអាណា loop លើកទី1អាណា loop ចុងក្រោយគេត្រូវទេអញ្ចឹង loop លើកទី1 i ស្មើប៉ុន្មានស្មើ1ដល់ពេល i ធំជាង1មានត្រូវយក active មកដាក់ឯណែអត់ទេដាក់ active នៅពេលណាពេលតែ i ស្មើតែមួយទេបើយើងអត់ប្រើ variable ចំនួនយើងដឹងទេយើងមិនដឹងថាពេលណាយើងហៅ active នឹងយកមកតែហ៊ានសរសេរនេះដាក់ទាំងអស់ចូលទៅចេញ active ទាំងអស់បាត់ហើយបើយើងអត់ដាក់ active អភ័យដំបូងគេអត់ចេញបណ្ដោយយល់ទេចឹងនេះដូចគេអត់ខុសតែមួយមើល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 ខុសនេះចឹង3 page ណាដែល active គឺ page ដំបូងគេអាលើកទី1ធ្វើឲ្យដឹងអាលើកទី1ប្រកាស variable នេះពេល i ស្មើ1បាទ echo នេះមកបើ i ធំជាង1ឲ្យវាដាក់ទៅទេចូលវិញហើយទេចេញខ្ញុំខាត់មក div នឹងចូលអានេះមានទៀតទេអានេះមានទៀតទេអាពីរនេះមានទៀតទេអត់មានទៀតទេព្រោះយើងយកដាក់ក្នុង loop ហ្នឹង loop 3ដងវានឹងរាយ item នឹងមួយដង3ដងបើ loop 4ដងរាយ4ដងអញ្ចឹងមានអីត្រូវបង្កើតនឹង3ដងទៀតព្រោះ data ដែលយើងទាញយកមកគឺវា apply ពីដែរតែតបេះយកមកអាចយល់បានទេបាទអត់សួរតោះនេះហ៎ជាងបានអញ្ចឹងយកមកអញ្ចឹង loop មួយដងរាយ item ម្ដង loop ពីរដងរាយ item ពីរដងអញ្ចឹងបើ loop 5ដងបែរណាយើងមានណាមាន5ដែរហ៎ហើយតែ active នេះចេញតែមួយដងឬចេញច្រើនដងហើយវាចេញតែមួយទេចេញទៅចាប់ដើមខ្សែលក្ខខណ្ឌមួយចឹង Razor expression syntax វាគេប្រើ add ហើយវងកញ្ចក់ហើយហៅសរសេរប្រើ Razor expression Razor syntax បើកនេះបើកញ៉ានេះអានេះហៅ Razor expression អ្នកហៅត្រូវដឹងបានដឹងថាពេលប្រើ expression ពេលយើងចង់ឲ្យហៅ CSS របស់វាមកដែលមានលក្ខខណ្ឌនោះហើយទេយើងត្រូវប្រើ Razor expression នេះបើ i ស្មើ1ឲ្យវាយកចេញពីគេ active តែបើខុសពីហ្នឹងយកហេគេបើក Razor expression ហើយវាដល់ពេលលើកទី2លើកទី2សម្រាប់បូក1បូក1ឡើងបានឡើង2 2ចូលលក្ខខណ្ឌនេះហ៎ណាវាបោះទៅទេទៅវិញអញ្ចឹងគេ active តែម្ដងអូខេចង់ប្រើ Razor expression ក៏ចង់ប្រើ Razor syntax ក៏អានេះ multi statement យល់ទេហើយបាក់ return បានតែមួយគេមួយតម្លៃទេនេះវិសារាំវិញអូ data តន់ហើយ database មកហ្នឹងត្រូវហើយវាអីមានអត់ទេបើមិនតន់ហៅ data ចូលហ្នឹងអានេះគ្រាន់តែរៀបជាមក model ឲ្យ view ហ្នឹងតែ data ហៅដាក់ចូល model ចូល view ហ្នឹងនៅនេះមាន data មកហ៎យើងធ្វើម៉េចប្រកាស model យើងមិន model ធ្វើគេនៅ store box entity នៃ underscore entity Underscore ខ្ញុំដាក់ពីមុខនេះមិនមែនមានន័យថាយក error ទៀតទេខ្ញុំឲ្យដល់ថាហ្នឹងជាប្រភេទ global variable ចុះអត់តែខ្ញុំចង់ហៅ global variable បាយ underscore យកមកអញ្ចឹងវាហៅវា suggest ឲ្យតែពួក global variable មកខ្ញុំទេបើខ្ញុំអត់ដាក់ចេះវាអាចហៅ variable ខ្ញុំមកទៀតអញ្ចឹងខ្ញុំពិបាកចំណាំអញ្ចឹងខ្ញុំត្រូវការគិតច្រើនបាត់ហើយអញ្ចឹងខ្ញុំព្យាយាមកុំឲ្យប្រើខួរក្បាលចងចាំហើយយុទ្ធសាស្ត្រនោះគឺចំណាំតែហ្នឹងហើយអត់ចាំទេព្រោះយើងប្រើ stop ណាអញ្ចឹងរហូតជាងនឹងថាឲ្យតា global variable ប្រើ underscore បាត់ហើយអាហ្នឹងគេហៅប្រើជា habit វិញប្រើជាទម្លាប់វិញអត់ប្រើការចងចាំយល់ទេខុសគ្នាអាមួយយើងទៅព្យាយាមចាំថា variable ហ្នឹងឈ្មោះអីហើយពេលខ្លះប្រកាសក្នុងនឹងស្តៀងគ្នាទៀតពិបាកចាំហ្មងហើយដឹងថាថែមអាណាប្រកាសប្រើបានប្រកាសប្រើបានទេនេះអញ្ចឹងខ្ញុំដាក់ដល់គេដុតទៅហើយអាហ្នឹងគឺវាស្មើទៅទាញ select ទិន្នន័យពីដែរ database យកមកណា LINQ syntax ឬក៏ Entity Framework syntax ចេញទេដូចគ្នាមកចេញរូបខុសចឹងអើសាយអត់តកែរូបនេះអត់ហៅឈ្មោះវាមកហ្នឹងហេអញ្ចឹងពេលយើងចង់ហៅរូបចង់ហៅ data ដែលចេញពីគេ model យកមកប្រើប្រើមក symbol ហេយកពីណាមកយកពី r ដល់គេ .image ណានេះខ្ញុំ refresh ភាសាខុសហ៎ខ្ញុំ inspect មើលដូចតែអ្វីយើងបានសរសេរដូចគ្នាហេដូចគ្នាចឹងគ្រាន់មួយយើងប្រើ loop មកសរសេររាយវាចេញមកអាមួយយើងដាក់ fix អាដាក់ fix ហ្នឹងខ្ញុំនិយាយចឹងណាចង់ដល់ទៅធ្វើម៉េច call ទៅ max តែណា max ក៏ max អ call ទៅ max តោះយល់បានទេមានអីឆ្ងល់របៀបហៅ data ចេញពី model ផ្លាក់ចូល view ហើយរបៀបគិត repeater សំនោះមានឆ្ងល់ទេ ខ្ញុំមិនខាតយកតាទី1ទេទី2ទេខ្ញុំមកចោល ទី1មាន active មកពីណាយើងមើលក្នុងចំណោម3 item មាន active តែមួយទេខ្ញុំមិនត្រូវគាត់ថានេះ slide យើងរត់វាមិនត្រូវដូរ active ទៅរហូតហើយឥឡូវយើងកុំឲ្យ slide យើងរត់ឃើញមានអីគេនៅចេះនេះ active យើងចេញមកហើយតែយើងដើម្បីដាក់ក្នុងបាយមិនស្អីគេមាន set expression ដូចគេចុចមនុស្សទៅជាប់យើងមើលក៏ឬក៏ Facebook ចុចទៅវាដឹងថាយើងពងចុចលើអីមកតែពិត page refresh បាត់ហើយត្រូវហ៎ refresh បាត់ page browser ពេលមិនចាំតើយើងទៅសេកូដឲ្យវាហៅថា active ឬមិន active ត្រូវហ៎ចឹងដើម្បីហៅបានតើយើងដាក់លក្ខខណ្ឌហ្នឹងមិនចឹងបើយើងដាក់លក្ខខណ្ឌមិនកើតនេះយើងមើលវា highlight ឲ្យយើងមើលមិនឃើញនេះយើងក៏ផេះត្រូវហ៎នេះមើល Facebook ក៏បានដែរ Facebook ច្បាស់ហ៎យើងយករបស់គេតែមកកាយស្អាតពេកខ្ញុំមានប្រមាថអីទេលែហើយផេកគាត់ថាវារៀបជា component ទុកឲ្យយើងសំខាន់យើងចេះ modify component ហ្នឹងអត់ component ដែលវាឲ្យយើងវាអត់ទាន់ស្អាត 100% ទេវាបង្កើតតែជា standard មួយយក standard តាមរយៈគេ Twitter ពួក Bootstrap យក standard Twitter បើយើងអត់ស្រឡាញ់ standard Twitter យើងកែ customize CSS វាទៅ inspect កែ inspect កែទៅហើយចង់កែមិនមែនមកអង្គុយមើលកូដលើនេះកែណានេះមកអង្គុយលើនេះហើយ inspect មកអត់ពេញចិត្តឯណា inspect ឯហ្នឹងហើយប្រាប់ CSS នេះនៅ file ឈ្មោះអី line ទីប៉ុន្មាននេះហើយកែហ្នឹងរត់ទៅហើយបានចូលទៅ go to កែលើ file យកតែម្ដងមើលទៅអង្គុយកែលើ file បានមក refresh មើលតែចោលហើយកែមួយឆ្នាំទៀតក៏មកហើយ page នឹងមួយតោះណាហ្នឹងគឺរបៀបកែគឺយើងពឹងផ្អែកលើ browser ទាំងអស់មិនពឹងផ្អែកលើអានេះទេនេះបានតែសេទេថាបាក់ skin ចេញមកពឹងផ្អែកលើ browser បាត់ dark skin ចេញមកស្រួលចង់ថាតើយើងគួរប្រើ theme វាមិនត្រូវទេ style វាមិនពឹងបាក់ដល់នេះហើយយើងមិនដឹងថានេះនៅក្នុង file អីមិន line ទីម៉ានយើងកែនេះចង់បានពណ៌អីពណ៌ដែលយើងចង់កែនេះឧទាហរណ៍ណាយើងចង់កែហ្នឹងលើអស់ចឹងនេះ color វាមិនស្រឡាញ់សោះអាពណ៌ហ្នឹងត្រូវទេស្រឡាញ់ Google color ដាក់ Google color ត្រូវទេមិនសោតហៀឈុយអ្នកប្រាប់យល់ទេអានេះយើងស្រឡាញ់ពណ៌ខៀវដាក់ពណ៌ខៀវត្រូវទេ copy នេះខ្មាក់អៀនហើយ Control C មកយើងតេស្តលើនេះយ៉ាតេស្តលើអញ្ចឹងស្អាតអត់ត្រូវទេគេតេស្តអញ្ចឹងមិនភ្លាមទៅកែលើក្នុងភ្លាមទេអង្គុយតេស្តមើលអស់ចិត្តនេះក៏ចឹងនេះតេស្តមកចឹងបើថាពេញចិត្តចឹងហើយធ្វើម៉េចនេះយើងមើលនេះនៅក្នុង file ឈ្មោះគេបាទ line ទីម៉ានបាទសំបីតែអញ្ចឹងក៏ប្រាប់ដែរឥឡូវអស់តម្រេះទៅនេះ control មកចុច control G បាទនេះខ្សែមិញណា08ហ៎មកដល់ហ្នឹងបាត់នេះកែវាទៅបើតេស្ត browser ថាយើងពេញចិត្តអញ្ចឹងហើយតិចយើងឆ្នះអង្គុយ scroll រមើលដាយដាយដាយយល់ទេកែទៅពេលយើងបងប្រាប់ចេញគេគេគេតាមចេញថ្មីមាន step ថ្មីអត់មួយអញ្ចឹងបានថាមានត្រូវ bootstrap ថ្មីគេមានត្រូវ bootstrap ថ្មីមិនសួរយើង custom អីគេអយើងធ្វើអញ្ចឹងវាណាថាខ្ញុំមិនតាន់និយាយរឿង CSS ហ្នឹងដាក់ដោហ៎តិចខ្ញុំនិយាយពីរបៀប modify CSS គាត់ថាធ្វើដូចយើងវារឿងយឺតបន្តិចវាត្រូវឡតពីរដងយល់ទេឡតអាខ្មៅចេញមកមួយសាសហើយបានហានោះយកមក override ពីលើនឹងស្តង់ទៀតប្រើធ្វើដប់បបយល់ទេវាត្រូវឡត skin ពីរដងរហូតហើយប៉ះក្នុងនោះហៅអាហ្នឹងច្រើនដងទៀតមិននិយាយគុណឡើងតាមហ្នឹងរហូតទៅវាលំបាកមែនតើអញ្ចឹងมันជាងចេះឆ្ងល់ថាម៉េចក៏គេដើរលឿនជាងក៏ដើរយឺតបើយើងអត់ដើរគិតអំពី browser ហ្នឹងវាធ្វើការមិនផងហ្នឹងជាងសរសេរឲ្យតែចេញហ្នឹងអត់តន់ link មួយ data អីទេដោយសារវារ៉ាំតន់ពី browser ទៅហ៎ដល់ពេលចាប់ដើម link មួយ data ចាអានកត្រាឃើញខ្មៅបន្តិចខៀវបន្តិចមកពេលវាឡតយឺតពេលវាឡតលឿនទៅវាអត់សូវទេទេដល់ពេលឡតទៀតចាប់ដើមចេញអាខ្មៅសិនអាខ្មៅអត់ចាប់ដើមគេអាខៀវមកតាមក្រោយគេក៏មើលមកនេះបកាយ copy មកយល់ទេនេះជាគុណសម្បត្តិនិងគុណវិបត្តិគុណសម្បត្តិគឺយើងងាយស្រួលក្នុងការគ្រប់គ្រង style sheet របស់យើងតែពេលយើង call bootstrap ហ្នឹងឬក៏ register bootstrap ហ្នឹង re-register ទៅហ៎វា apply លើ bootstrap ហ្នឹងវាអត់ប៉ះពាល់ជាមួយ file ដែលយើងកែទេបើយើងធ្វើឲ្យស្រួលខ្លួនឯង web យើងដើរយឺតអញ្ចឹងហ្នឹងវាជាជម្រើសរបស់យើងខ្ញុំអត់ recommend ទេយើងប្រើគិតថាមិនល្អប្រើហ្នឹងទៅអូខេចង់និយាយចឹងវាមិនមែនថាសិតតែមានគុណសម្បត្តិទាំងអស់ទេនេះយើងកាក់កាយ color ទៀតកាយនេះចង់បានពណ៌សដាក់សមកឃើញសលេចធ្លោយើងស្អាតទៅដាក់សវិញទៅដាក់ចិត្ត5នេះទៅដល់ពេល hover ទៅយើង hover ទៅនៅពណ៌ចឹងដែរអត់ភ្លឺហើយ50យើងត្រូវ50ពេលយើង hover កែ style hover ទៅតែយើង line ហ្នឹង hover ក៏គៀកហ្នឹងដែរត្រូវទេនេះ line ទី45 22យើងស្រឡាញ់ color អញ្ចឹងចុចមក control G 45 22នេះកែអញ្ចឹងមានណាឈ្នះទៅអង្គុយកែលេងចេញមក T ចុច5មកអញ្ចឹងទៅនេះដល់ពេល hover វាពណ៌វិញពណ៌វិញដាក់ capacity វាមួយវិញមក ទៅ style បាត់ចេះកែលឿនមែនតើចឹងបានជាទូទៅនៅពេលដែលយើងធ្វើ project យើងចង់ប្រើ Bootstrap អី register វាឲ្យហើយចាំប្រើធ្វើបើមិនអញ្ចឹងទេពិបាកណាស់ព្រោះ Bootstrap វាមានតែប្រមាណទេដែលទៅហៅប្រើ Bootstrap ទាំងមួយមកសឹងអស់នៅ Bootstrap file input Bootstrap date picker ត្រូវទេយើង register អស់ចង់ register ធ្វើម៉េចនេះចូល tool library យ៉ា package manager tool library នេះយើងចូលមកនេះចង់បាន Bootstrap date picker Bootstrap input file យើងសរសេរ style file upload យកចង់សរសេរខ្លួនឯងចង់ប្រើ style file upload របស់វាយើងមក register នេះចង់បាន date time search មកដាក់ date Bootstrap ហើយដក date time picker មកហើយ register យកមកមិនយើងទៅអង្គុយ download របស់គេមកមាន CSS អីខ្លះមាន JS អីខ្លះបាន copy ចូលផ្សេងយើងដាច់ខ្យល់ហើយដែរយល់ទេការប្រើប្រាស់ MVC គុណសម្បត្តិវាត្រង់ហ្នឹងចង់បានអី register យកវាចេះហៅ CSS ឲ្យវាចេះហៅគេ jQuery ឲ្យមក require jQuery ខ្លះហៅយកដាក់ចឹងយើងមិនចាំបាច់ទៅអង្គុយតេស្តលើ browser ថាណែហើយត្រូវកែខ្លះត្រូវកែខ្លះទេនេះចា Bootstrap នេះ input file យក all មកយក result នេះយ៉ានេះក៏អត់ឃើញត្រូវទេតាម register ថ្ងៃមិញផងអត់មានចឹងមាន tie ahead អីយើងចង់ register វាយចូលហ្មងដូច Google វាយទៅវាធ្លាក់ success ឬក៏បោះឲ្យគេបាទធ្លាក់ include release project មិនដែរមាន entity framework យើងចង់ install ទៅ Bootstrap អត់ដែរចង់បាន date time យើង install វាចង់បាន date time picker ព្រោះ default វាមិនមាន date time មកជាមួយទេអាយើងដាក់តិចបកតែមាន date time picker ឬហ៎ជាងយើងចង់បាន install តាមនឹងទាំងអស់ MVC គុណសម្បត្តិវាត្រង់ហ្នឹងចង់ត្រូវការប្រើអី search លើ Google មកហើយចូលឈ្មោះមកដាក់ search នេះទៅមិនចាំបាច់មកអង្គុយ down CSS របស់គេ jQuery របស់គេបាន copy ចូល project copy ចូលចេះតែអង្គុយខវាមកអង្គុយតេស្តទៀតវេទនាណាយល់ទេតោះមានអីឆ្ងល់អីតទៅមួយនឹងការហ្នឹងបើអត់ឆ្ងល់ទេទៅមុខទៀតពេលចេញមកបើមាន banner ហ្នឹងហ៎ធ្វើអញ្ចឹងបានស្រួលគ្រប់គ្រងយល់ការហៅនឹងបានទេសំខាន់ចេះមើល repeater ខ្ញុំបារម្ភជាងមើលទេអត់ចេះមើលនេះអត់ចេះប្រានេះតោះមានសំណួរអីអត់សំណួរខ្ញុំទៅ insert delete update វា slide 0បើវាចេញមកផ្សេងៗយើងដាក់ក្នុងនេះវាបានចេញមក database នេះទីនេះដល់ពេលយើងមាន user មួយ log in ចូលបែងចែក panel វាឲ្យចង់ change cover រៀងខ្លួនទៅ user នេះ cover របស់ user នេះ cover របស់យើង log in ចូល Facebook យើង log ចូលរបស់យើង cover របស់យើង log ចូលរបស់គេ cover របស់គេហើយវា separate គ្នាដាច់ចង់ឲ្យ data មួយដែល separate គ្នាតផ្ទុកលើគេ database អញ្ចឹងមកខ្ញុំនិយាយតាំងដឹងថា database គឺមានសារៈសំខាន់មែនតើហើយ database ហ្នឹងយើងដឹងថាយើងសង់មិនតយើងចេះគេ normalization អត់ចេះហ្នឹងចប់ហើយមិនដឹងបង្កើត database តាមណាមាន column អីខ្លះត្រូវទេ relationship វាមិនចប់បាត់អញ្ចឹងបានយើងរៀន normalization ឡើងមួយខែនៅអត់ចេះទៀតហ៎មួយខែមក normalization ថាខ្ញុំដាក់ម៉ោងបរៀនមួយខែរៀនច្រើនមែនតើហ្មងឡើងយឺតហ្មងអា normal form មួយទឹក first មួយទឹក second មួយទឹក third មួយទឹកហើយមួយខែពណ៌រៀនវា3ខែមួយឆុំ3ខែយើងរៀន normalization មួយខែបាត់រៀន query រៀនចង់តែ2ខែហើយពួកយើងមិនឲ្យយើងចេះរបៀបសង់ database នេះពួកអ្នកខ្លះគាត់ឆ្ងល់ថាមិនដឹងមាន column អីខ្លះមិនដឹងចាក់ primary key ហេមិនដឹងនេះមាន relationship មិនដឹងនេះមាន foreign key អាណាជាមិនដឹងថាត្រូវធ្វើការលើ table ណាមុនមិនដឹងធ្វើការលើ table ណាក្រោយត្រូវទេមើលមិនដឹងថាអាណាជា strong entity មើលមិនដឹងថាអាណាជា weak entity តើយើងដឹងអញ្ចឹងមកយើងដឹងថាត្រូវសរសើរវាពីណាទៅណាដែរអញ្ចឹងពួកអស់នេះតែយើងប្រើនេះរត់ទៅតាម database analyze ទេតែ database យើង analyze មកមិនអានេះសរសេរតាមតានោះទេអញ្ចឹង basic ដែលធំគេបំផុតគឺ database ហ៎នៅសម្រាប់ពួក programming បីខ្លាចជា programmer ម្នាក់មិនថាយើងរៀនអីក៏ដោយបើគ្មាន data storage ទិន្នន័យរបស់វាផ្ទុកនៅណាមិនខ្ញុំប្រអស់ឡាញហើយហ៎សម័យឡើយនិយាយអស់ឡាញមួយម៉ាត់ software កន្លែងប្រើហើយ user ឥឡូវ user មួយណាក៏ online ដែរបើ system យើងសរសេរមកថាតែ offline ណាគេប្រើរបស់យើងត្រូវទេអញ្ចឹងបានខ្ញុំតែនិយាយតែខ្ញុំនៅរៀន database ហ៎និយាយរឿយយកអត់ first normalize first normalize ជាអាស៊ូហ្នឹងតោះអញ្ចឹងយើងចូលមួយទៀត insert ខ្ញុំបង្កើត form មួយឈ្មោះ register ត្រូវទេដើម្បី register account ខ្ញុំត្រូវការតែ mail first name last name password ទៅបានខ្ញុំមិនត្រូវការព័ត៌មានអីច្រើនទេត្រូវទេព្រោះដើម្បីយើង register ទៅអ្នកឆែក cover ខ្លួនឯងទៅត្រូវទេហ្នឹងហើយដើម្បីកុំឲ្យយើងខទៅគេខទៅវិជារបស់ Facebook វិជាចាស់ Facebook តោះអញ្ចឹងយើងចាប់ផ្ដើមមើលនេះលេខឯងអាចមើលនៅអ្នកបានខ្ញុំនិយាយរឿយៗហ្នឹងលេខឯងមើលនៅអ្នកបានពួកនេះមានច្រើនណាស់នេះលេខអាវវាបើយើងចង់ប្រើតិចបករបស់វាប្រើទៅឥឡូវយើងចូល home page មកយើងចាប់ផ្ដើមធ្វើ register ឥឡូវ register ដាក់កន្លែងណាដាក់ក្នុងនេះហ្មងណាហើយហ៎តោះអញ្ចឹងយើងចាប់ផ្ដើមធ្វើ register បង្កើតជា partial view ឬក៏សេលើហ្នឹងមើលបញ្ញាមិនត្រូវប្រើការជា partial ហ្នឹងគេវាយចេញបានដូចគ្នាបាទហើយខ្ញុំសួរថាថានឹងប្រើ partial យើងឆ្លើយវាត្រូវហើយចឹងវិញអត់ចុះខ្ញុំបង្កើត page register មួយទៀតដាក់លើ home អត់បានទេចុះត្រូវទេព្រោះពេលខ្លះគេចុច register ទៅ page register បានពេលខ្លះចូល home page មកមាន register លើហ្នឹងក៏បានខ្ញុំបង្កើតជា partial view ដោយសារខ្ញុំអត់ដឹងថានៅលើ home page នេះវាមាន data model អីខ្លះទេបើខ្ញុំបង្កើត register ហ្នឹងប្រើនៅលើ home page តែម្ដងអញ្ចឹងមានថា home page ហ្នឹងមាន data model តែមួយហ្នឹងទេអាផ្សេងៗតែដល់ធ្វើជា partial ទាំងអស់យល់ទេ អាមួយ post ចេញពី index ទៅអាមួយ post ចេញពី partial ទៅចានេះខ្ញុំគួរដែរគេដាក់ post មួយ index ហ្មងទៅទុកប្រភេទតែជា view ខ្ញុំត្រូវធ្វើជា partial view ដូចជា banner នេះពពួក display ចាំតែសេវាជា partial ចឹងគេមិនគេបានគេប្រើពាក្យ partial view ហ្នឹងយល់ទេពួកដែលមាន action គេកម្រធ្វើលើ partial view ឬគេហៅជា model គេដាក់លើ partial view ព្រោះដើម្បីប្រើ form method របស់វាអា begin form យល់ទេចឹងខ្ញុំចាប់តាមទៅសេអានេះធំទេធំទេ63ដាក់ប៉ុន្មានវិញទៅ32 33មើលនិយាយតូចមែនដាក់50បាននេះដាក់40ក៏ម៉ោមដែរត្រូវទេនេះដាក់ distance មកប្រផេះហ្នឹងហ្មងត្រូវទេណាយើងទៅមើលនេះខ្ញុំលុបអីគេនេះអានេះត្រូវទេអញ្ចឹងអានេះមិនអាប្រផេះហ្នឹងអញ្ចឹងខ្ញុំចាប់ផ្ដើមដាក់អីគេដាក់ title វាដាក់អីគេបាទអ្នកខ្លះគេស្រឡាញ់ sign up អ្នកខ្លះគេស្រឡាញ់ register ដាក់ទៅរឿងដួលត្រូវទេអញ្ចឹងនេះអញ្ចឹងអ្នកខ្លះគេដាក់ title ទៀតណែបាទ log off ស្អីគេណែអីណាដូច Google ដែរ one Google account access all Google product ហេអញ្ចឹងយើង all store អេ one store box access all store box product ដែរទៅហេហ្នឹងគឺ description ដែលគេរាយមកដើម្បី user ក៏ដឹងថា register ហ្នឹងដើម្បីអីអាពេលខ្លះអាអញ្ចឹងគួរតែសេប្រាប់ user ក៏ផងដាក់តែ sign up ហ្នឹង sign up ដើម្បីអីទៅហេហើយព្រោះយើងត្រឡប់មើលពាក្យរបស់គេអញ្ចឹងដើម្បីយើងយកមកសិក្សាតាមគេទៅអ្នកខ្លះពិបាកគិតអា statement ហ្នឹងមិនដឹងសេ statement ហ្នឹងមិន description វាហ្នឹងបាទយើងជ្រុល copy មើលទាំងអស់ខ្ញុំពេលខ្លះសូម្បីតាព្រោះវេយ្យាករណ៍យ៉ាងធ្វើខ្លាំងមើលបែកអក្សរស្អីស្អីតាមវាតែហ៊ានថាខ្ញុំខុសខ្ញុំបើកបែកអក្សរមើលភ្លាមណាមាន reference សូម្បី description ក៏មាន reference ណាយល់ទេណាខ្ញុំជឿមើលធំទេធំអញ្ចឹងឆាប់មើលឃើញតោះអញ្ចឹងយើងបើក begin form ចេញអញ្ចឹងពេលយើងចង់ប្រើប្រាស់ action ឲ្យវាតើយើងប្រើប្រាស់ form គេបើកគេបាច់ទេខ្ញុំភ្លេចដែរ add អញ្ចឹងហ៎ using html.begin form អញ្ចឹងហ៎ syntax វាមកចេញអត់ត្រូវអញ្ចឹងចេះតែពុំកញ្ចក់ដែរ using ខ្ញុំចង់មកកញ្ចក់ពីរដង html .begin form ហើយបើកអានេះបិទអានេះវិញបាទអត់មានដែរចេះហ្មងហ៎អូចេះមិនត្រូវមានខុសណាលេងខុសហើយបើវាអត់ខុសបើវាខុសខ្ញុំវាយអានេះវាអត់សម្រួលឲ្យដូចមិញទេយល់ទេចំណាំ visual យោពេលយើងវាយត្រូវវាសម្រួល space សម្រួលឲ្យមកស្អាតឲ្យយើងហ្មងនេះយល់ទេហើយវាសម្រួលទៅរៀបតាមត្រីយើងឲ្យមកស្អាតហ្មងតែយើងវាយមកវាយត្រូវវាទៅរៀបឲ្យតែបើឲ្យខុសដូចខ្ញុំវាយខ្ញុំវារៀបឲ្យហ៎ហើយវាយមិនទៅចេញអញ្ចឹងតខ្ញុំទៅដាក់ space ឲ្យខ្លួនឯងទាំងអស់ទៅហ្នឹងអញ្ចឹងយើងចាប់ដើមដាក់ label ឲ្យវា form យើងអាចមើលតាមនេះតាមណានៅក្នុង form គេមាន form ចឹង form នៅក្នុង CSS នេះយើងត្រូវការចេះត្រូវទេ right click inspect នេះអានេះមិនមក form វាអញ្ចេះ right click HTML control A copy យកប្រផាសចេះអ្នកខ្លះបើកមួយវាយមួយបើកមួយមើលមួយមិនដឹងជា copy សម័យអីទៅអញ្ចឹងសម័យហ្នឹងអី copy អញ្ចឹងទៀតនេះក៏ត្រូវអី copy ផាត់ដូចខ្ញុំមិនស្រួលជាងមិន first name ហើយនេះពេលយើង refresh មើលមើលអញ្ចេញមកអញ្ចឹងមិនត្រូវទេស្រួលផុតអារឿង copy ហ្នឹងអត់ចេះសួរខ្ញុំមិន last name មិន email មិន password ត្រូវទេមិនដាក់ re password អីទេដើម្បីឆ្ងាយនឹងរឿងសិនខ្លួនឯងទៅមិនអីមិនអីគេ input type submit class CI គេឈ្មោះគេនេះអត់ដឹងយើង copy paste copy paste យើង inspect មើលនេះបតង់គេនេះយើងចង់ប្រើបតង់ Q មិញក៏បានតែ default វា default ចឹងយើងអាចដាក់ primary វិញទៅកុំឲ្យដូចគេពេកអក្សរនេះធំដចេញទៅត្រូវទេនេះអក្សរនេះ label នេះធំទេធំវាគេធំហ៎ណា font size វាណែ font size លេខសិតតែ21ចឹងឬអីមិនធំត្រូវទេនេះដាក់ font size ហ្មងមកមិនប៉ុណ្ណឹង14ទៅហើយ space ក៏ space ម៉េះត្រូវទេខ្ញុំយើងសេរី style ខ្លួនឯងទៅត្រូវទេសេរីអញ្ចឹងណាអានេះខ្ញុំតេស្តយើងមើលទេថាសេរីអញ្ចឹងខ្ញុំមិនទៅខ្វល់រឿង skin ទេឥឡូវខ្ញុំទៅសរសេរធ្វើឲ្យ insert ឲ្យចូលសិនត្រូវទេនេះបាទឥឡូវ insert នេះយើងមានខ្លះមាន first name មាន last មាន email មានទៀតមាន password គេយក telephone ដោយសារគេចង់ធ្វើ authentication ភាគច្រើនឥឡូវមិនចឹងតិចវាដាក់អីគេ value វាដាក់ថា sign up sign up ជាប់គ្នាក៏ដកឃ្លាបាទព្រោះមួយជា verb មួយជា noun ខ្ញុំដឹងថាមួយណា verb មួយណា noun ទេវាជាប់គ្នាដូច noun ណាដកគ្នាដូច verb ព្រោះគ្រូឲ្យទៀតចេះអង់គ្លេសទេយល់ទេនេះយើងមិនបង្កើត table មួយឈ្មោះថា user account មានកន្លងអីខ្លះ user ID INT ហ្នឹងទៅតែគេមាន email nvarchar 50ទៅមានអីទៀតមាន first យើងមិញហ្នឹង nvarchar 50ដែរមកមាន last nvarchar 50ទៅអស់ហើយ password តែពិត password គេត្រូវប្រើ encryption មួយមាន key មានអីទៀតតែយើងមិនបាច់ទេយើងរៀនតែចេះសិនទៅយល់ទេមិនវៃឆ្ងាយទេព្រោះជាទូទៅ password ទោះបីចុះណាតែក៏មើលមិនឃើញដែរព្រោះគេត្រូវ encrypt ដាក់ key មួយ encrypt យល់ទេ reset បានតែឲ្យដឹងអត់ដឹងទេហ្នឹងគឺរបៀបធ្វើដែរដើម្បី security នេះ user account តដាក់ key ចាក់មួយទៀតហើយចាំគ្មាន table ណាដែលគ្មាន key ទេហើយពេលយើងធ្វើយើងត្រូវពិនិត្យបច្ច័យទៀតគិតមើលថា field ហ្នឹងគ្រប់គ្រាន់ហើយនៅមុននឹងយើងអស់ចូលទៅក្នុង model ដើម្បីកុំឲ្យបាក់រុះរើត្រូវទេចាំមកក៏យើងលើអំពី data requirement របស់ entity មួយមួយឲ្យច្បាស់លាស់យើងដឹងថា requirement មានអីខ្លះពឹងផ្អែកលើគេ normalization ណាអញ្ចឹងយើងចាប់ដើមអស់ចូលបានណាហេអស់យកវាមកចុច upgrade បានប្រមកទៅបែចុចទៀតមើលតនេះអញ្ចឹងហើយធ្វើម៉េចទៀត បាទយើងត្រូវបង្កើត form ឲ្យវានេះអា form index នេះត្រូវហៅ model ណាយកមកប្រើ user account ហេមើលឡើងតណាអញ្ចឹងនេះអាទី1មិន first name តែយើងយកអញ្ចឹងទៀតទេអត់ទេនេះយើងមិន add html .text box form ដើម្បីបង្កើតជា text box ព្រោះយើងយកនេះដើម្បីមកមើលថាណែត្រូវហៅខ្លះអីខ្លះត្រូវទេ M គឺជា alias ដើម្បីទទួលតម្លៃចេញពី model មក text box ហ្នឹងបញ្ចូលតម្លៃណាចូល first ដាក់ first មានវាមានហៅខ្លះមកហ៎ហៅចង់ហៅខ្លះខាម៉ាមក new ហើយខ្លះជាន់ keyword ទេជាន់វាតាមដាក់ add ពីមុខហើយខ្លះឆ្វេងមកបាទ form control ដាក់ form control ចូលវិញហើយវាមានហៅ content placeholder ទេបាទអញ្ចឹងដាក់មក placeholder ហើយនេះ your first name ហ៎អញ្ចឹងហើយយើងលុបអានេះចោលវិញអានេះគឺជា control template ដើម្បីឲ្យដឹងថាពេលយើងបញ្ចុះតិចបងផ្លាក់ទៅឲ្យ model ឈ្មោះអីគេព្រោះអីអ្នកណាអ្នក execute ទៅកាន់ database គឺ controller អញ្ចឹង controller ត្រូវហៅ model ពេលហ្នឹងយកទៅអញ្ចឹងវាចាប់ដឹងថាឥឡូវ current តិចបកយើងពងចាំតម្លៃគេវាពឹងផ្អែកលើនេះយល់ទេហ៎អញ្ចឹងខ្ញុំចាប់ដើម last name ទៀតដែរដូចលើដែរដូចលុបនេះចោលបានទេខ្ញុំប្រើក្បាច់គេ copy paste នេះដាក់ last name វិញទៅដូរនេះផងគប់តែពីរតែមិនដូរហើយហ៎ email ដាក់ email អានេះគេ email អានេះ name ហ៎ @mail.com អានេះ pass ទៀតនេះគេមិន password មិនតិច box for ទេគឺគេ password for បាទព្រោះគេមើល password យើងមានឃើញណាអានេះដែរគេ require ចឹងទៅតែដល់ទៅយើងបានធ្វើ form មួយបាត់រ៉ាន់មួយវានៅតែឲ្យតម្លៃយកទៅ insert ពិបាកខ្លាំងហ៎ចេញមកបាត់ហេចេញ require ចេញឈ្មោះអញ្ចេះអានេះ style Apple ហេអញ្ជើញយើងសាច់អាវ Game Center ឃើញចេញអញ្ចឹងហេអារឿងនិយាយពី copy ពីគេចំណាំគ្រប់កន្លែងហេណាតោះហើយបើយើងបញ្ចូលទៅវាយកតម្លៃផ្ទុកនៅលើ model យើងគ្រាន់តែហៅ model យកទៅ insert ទៅឥឡូវខ្ញុំធ្វើក្បាច់ស្រីមើលព្រោះ insert មានច្រើនក្បាច់មែនតើយើងធ្វើក្បាច់ស្រួលជាងគេចុះត្រូវទេណាយើងមើលនេះអ្នកណាអ្នក insert គឺ controller ត្រូវទេតើនេះត្រូវសេមិនដើម្បីដឹងថាត្រូវយកអាហ្នឹងទៅ insert HTTP post public action result action result ហើយនឹងដាក់អីគេដាក់អីគេឡើងមិនមែនចេះតែដាក់ណាបើយើងចង់ចេះដាក់ក៏បានដែរតថែម argument ឲ្យវាមួយទៀតឥឡូវយើងផុសពីណាមក form យើងឈរលើអី form យើងនេះ index ត្រូវទេចឹងដាក់គេបាទ index ចឹងតែ index នេះគឺ index សម្រាប់ផុសមិនមែន index សម្រាប់ get ទេឥឡូវគឺសម្រាប់ get តែពេល default នេះគឺគេគឺ get ក៏យើងអត់ដាក់ស្មើនឹង get ទេមិនដាក់ទេនាំជាអៀត យល់ទេនេះ default វាគឺអញ្ចឹងពេលផុសទៅយកតម្លៃណាទៅផុសយកពី model ណាទៅផុស user account ព្រោះកន្លែងនេះយើងហៅ model វាឈ្មោះគេបាទកន្លែងហ្នឹងហៅ user account ចឹងកន្លែងផុសនេះគឺត្រូវដាក់ user account ដែរហៅតម្លៃពី model ដែលយើង generate លើ text box ទាញតម្លៃទៅដាក់គេ user បញ្ចូលយកទៅ insert ដាក់ C ហើយយើងចង់ specific ចង់ដូរឈ្មោះត្រូវធ្វើម៉េច comma នេះមួយទៀត action ណានេះអាហ្នឹងមិនដាក់ឈ្មោះដូចឲ្យលើនេះក៏បានដែរតែត្រូវ specific ហ្នឹងមួយទៀត specific ឲ្យគេឲ្យបន្តិចឲ្យដឹងថាណែធ្វើផុសហៅទៅ form index ហេចឹងអានេះផុសបានលុះត្រាមានអីគេមាន form begin form អត់មាន begin form នេះបតង់ submit នេះអត់ប្រយោជន៍ទេបតង់ submit យើងមានតែសេ event សេអីទាំងអស់តែដល់ពេលចុចទៅវាដឹង submit ដោយសារវានៅក្នុងគេក្នុង begin form នេះចឹង begin form វាចាប់ដើមទៅ check មើលអាណាជា base form របស់វានេះវាមកមើល controller នេះហើយ controller ចាប់ដើមទៅ check លើ controller នេះតែអាណាដែលមានផុសសម្រាប់ call action ឬ begin form នៅលើ pay in index ហ្នឹងមកស្ដាប់ប៉ុណ្ណឹងតន់ទេតន់ទេ Alibaba ទៀតណាស៊ូអត់អីមានវីដេអូតែអត់តែផ្ទះធ្វើនិយាយមកតែផ្ទះទុកសិនមានវីដេអូហើយហេជាក្រៅគេលេងសិនហេតែកុំភ្លេចហៅគ្រូផងយល់ទេតោះយល់ទេអញ្ចឹងវាមិនឆែអាហ្នឹងអញ្ចឹងខ្ញុំចាប់ដើមយកតម្លៃពីអានេះយកទៅ insert ចាអានេះអាស៊ីនេះបានពីណាមកអាស៊ីវាបានពីអានេះមកអានេះយកពីណាមកនេះយកពីអាយើងចិនតែជាតិចបកឲ្យវាហេណាអញ្ចឹងខ្ញុំចាប់ដើមយកវាទៅ insert insert ក្បាច់ស្រី insert ចូល table ណា table user account យើងមិនប្រើតាម procedure បើប្រើ procedure ដល់ស្រួលជាងគេបំផុតហើយគ្មានអីស្រួលជាង procedure ទៀតទេនិយាយទៅត្រូវទេនេះប្រកាស user account A ស្មើ new user account យើងចង់បោះតាម constructor តែម្ដងក៏បានដែរយើងសរសេរអញ្ចឹងគេហៅថា assign តាម default constructor នឹងសម្រាប់អ្នករៀនអូគេហៅថាជាស្គាល់ហើយហ៎ហ្នឹងហើយនេះទី1 email ស្មើគេ c.email ទី2 first នេះគេវាសាក់ចេះឲ្យរហូតនេះ c. អីគេ .first last c. last password c. password ប៉ុណ្ណឹងទៅបានបង្កើតមួយ row យកទៅណាយកទៅ insert ឯណាអ្នក insert entity framework .user account .add a ឬក៏យើងមិនចង់ធ្វើអញ្ចឹងដាក់ c ទៅ insert ហ្មងក៏បានហេមិនប្រកាសដាក់ c ទៅសួរថាពេលណាយើងប្រកាសនេះពេលដែលយើង insert អត់ complete ទៅតាម requirement របស់វាណោះព្រោះមានកលឹមខ្លះយើងអត់បញ្ចូលហ្នឹងបានយើងប្រកាសអញ្ចឹងតែនេះ complete ទេ complete បាត់ហើយហ្នឹងចាំបាច់ប្រកាសហ៎មិនចាំបាច់ទេយកហ្នឹងទៅ insert ហ្មងក៏បានដែរអាពីរហ្នឹងវាគ្មានខុសគ្នាទេក៏មួយក្បាច់ស្រីមួយក្បាច់ប្រុសយល់ទេហ្នឹងហើយនេះអញ្ចឹង entity.cell check អត់ cell check អត់ submit ទេគឺវានៅ error ឡើយពេលវា cell ចប់តើវាត្រូវបោះទៅ view ណាឲ្យតែយើងសរសេរ MVC ត្រូវតែដាច់ខាតត្រូវតែ point ទៅឲ្យ view វាដែលត្រូវសវាធ្វើការចប់តើវាត្រូវតែរត់ទៅ view មួយណាអញ្ចឹងពេលវាធ្វើការចប់យើងចង់រៀនទៅ panel របស់វាឬក៏យើងចង់ថានៅលើ view ហ្នឹងដែរសាច់តែយើងបើតាមធម្មតាពេលយើង register ចប់បាច់រត់ទៅ panel របស់យើងហ្នឹងត្រូវទេអញ្ចឹងយើងបង្កើត view មួយវាអញ្ចឹងបានពេលយើង sign up ចប់វារត់ទៅ wall មានអីដូច Facebook ហ្នឹងហើយអានេះគេប្រើគេ return redirect to action អាហើយយើងចង់ link ទៅកាន់ view មួយទៀតតែថាធ្វើចប់ឲ្យនៅលើ view ខ្លួនឯងទៅចាំមិនវាយ sign up តាមចូលហេ return គេ return view ត្រូវទេហ្នឹង return view។ មិន redirect ទៅណាទេធ្វើចោលនៅលើ view ខ្លួនឯងទៅចង់ sign in វាយ email password ភាសាទៀតទៅតែ system ខ្ញុំវាទំនើបពេកត្រូវទេហ្នឹងហើយអញ្ចឹងបើនៅកន្លែងដដែលត្រូវការគេត្រូវការ clear កន្លែងវាតិច box ទេត្រូវការ clear model state .clear ហើយយើងចាំ check ខាងណាបើគេអត់វាយនឹងដាក់ validate ឲ្យវាទៅហ្នឹងចាំយើងរៀនតាមក្រោយឥឡូវយើងគ្រាន់ឲ្យថាវាយឲ្យត្រូវសិនឲ្យចូលសិនត្រូវទេរបៀបធ្វើ validate គេបង្កើត class មួយទៀតដើម្បីដាក់ validate វាបានគេថាណាតិច box នេះត្រូវវាយជាប្រភេទ email តែវាយខុសប្រមាណណាឲ្យទៅទេត្រូវតែវាយឲ្យត្រូវ email ឲ្យទៅអានេះវាយជា string ហើយប្រមាណ character នេះវាយប្រមាណនេះវាយប្រមាណនេះជាភេទ password អាណាម៉ាច់គ្នាមកធ្វើលើ validate ទាំងអស់ឥឡូវយើងកុំអាចតន់ធ្វើ validate ចេះ insert សិនទៅត្រូវទេហ្នឹងហើយតោះយើង run មើលតណាប៉ុណ្ណឹងមើលតណាតណាអត់តណាសួរតនឹងមួយមួយថ្ងៃនេះយើងរៀនតែមួយហ្នឹងទេខ្ញុំបញ្ចូល first name ឈ្មោះគេឈ្មោះអាលីតកោឈ្មោះគេបាទណាហ្នឹងចុះ email ឈ្មោះគេបាទអាលីបាបាតែអីគេ at mail at starbucks.com password 1 2 3 4 5 6 ហ្នឹងចុះហេចុច submit ឈូចូលហ៎ចូលបាត់ហើយយេយូរលេងទុកចិត្តគ្រូហ្នឹងនេះចូលហ៎អានេះចិញ្ចូលហ៎យើងបានបាត់ស្រួលស្រួលជាងរៀនលើ Windows Form ទៀតអត់យក concept វាមានអារម្មណ៍ថាស្រួលជាង ASP.NET ដាច់និយាយ concept វាសំខាន់គាត់ចេះប្រើ begin form ព្រោះនៅលើ ASP.NET ស្គាល់ form តែមួយទេនោះជាកូនវិបត្តិវាមែនតើព្រោះ form មួយมันអាចមានព្រោះនៅលើ view មួយมันអាចលើ page មួយมันអាចមាន form តែមួយណាអាចមាន form ច្រើនហើយទេ ASP.NET វា allow ឲ្យប្រើ form តែមួយដាក់ form ពីរ error បាត់គុណវិបត្តិមែនតើដោយសារវាផ្ដោតលើការប្រើ event បើនេះបោះជា view ហេសើចាប់ insert ចូលហ្នឹងខ្ញុំចុច stop ទៅមិញយើងផុសទៅឃើញនៅយើងមើលដោយសារយើងជាប់វិបាកវាបើយើងយកទៅហក់មានវិបាកទេលឿនមែនតើនិយាយចឹងដោយសារវាប្រភេទជា view មិនជា page ទេអ្វីដែលយើងមើលឃើញសិតជា view អស់ហ៎ហេពេលខ្ញុំ stop វិបាកខ្ញុំយកទៅហោះវាប៉ុណ្ណឹងណាចាំយើងរៀនចប់ខ្ញុំបង្ហោះឲ្យមើលវាបង្ហោះ MVC ដូចបង្ហោះ ASP.NET ទេខុសគ្នាកូដដែលយើងសរសេរទាំងអស់មើលអត់ឃើញហ្មងមើលឃើញតែ view មួយបាត់ controller បាត់ model អស់ហើយយើងក៏មិនដឹងថាគេលួចកូដរបស់យើងយល់ទេនេះខាន់សេអត់ទៅចេញទៅសេអ្នកខ្លះសរសេរអត់តន់ចេញធ្វើមិនតន់ណាបារម្ភតែរឿង security បារម្ភមួយទៀតតែគេលួច copy ទីបារម្ភទៅបារម្ភអត់មានបារម្ភខ្លួនឯងធ្វើអត់ចេញអត់មានបារម្ភទេតោះ security អីមិនតន់ចេញផងតើឥឡូវយើងមើល code បាទឥឡូវយើងមើលអ្វីមើលមុនគេគឺនេះមើលនេះខ្ញុំซูមទួយមើលតោះនេះមើលមកពី form នេះយល់ទេអត់កន្លែងណាអត់តែអស់អត់អត់ខ្លះអត់អមមកសញ្ញាមួយបាទអមហ្នឹងគឺជាអរិយតម្លៃគេដាក់ស្អីក៏បានដែរធម្មតាពេលយើងចង់ហៅ model ចេញពីគេចេញពី model នេះមកព្រោះយើងចង់យកតា column ទេចង់ហៅ column របស់ model យកមកប្រើ syntax នេះគឺ alias name សញ្ញាស្វែងធំជាងទៅចាំគឺ syntax ហើយមក alias name គេថា alias name ដាក់ឈ្មោះដាក់ទៅតែអាហ្នឹងណាឈ្មោះសញ្ញានេះហើយអានេះដាក់ឈ្មោះនេះដាក់ឈ្មោះហ្នឹងបើដាក់ហៅ column ចេញមកបានហ្នឹងគឺ syntax syntax មានថាត្រូវតែចាំ copy for each មានវ៉ាណានេះមានវ៉ាហើយណា for each ហើយបើដល់ for each មានប្រើ for each ណាអានេះយើងហៅ template គេយកមកប្រើនេះគេមកជា single មានអាមានអីណា number មាន list មកហើយនេះយើងយកតែ template គេមកទេហើយដល់ពេលយើង index នេះមានបោះ data ឲ្យអានេះមកអត់ទេត្រូវទេឃើញមានហៅមកហើយមិនអត់ ព្រោះអានេះគាត់យកមកធ្វើជា template ដើម្បីបង្កើតជា form ជាទូទៅនេះគឺជាឈ្មោះខ្លះយើងបង្កើត template ដោយខ្លួនឯងក៏បានដែរខ្ញុំ recommend គួរតែបង្កើតខ្លះដោយខ្លួនឯងកុំយកតាមយើងអុកដាក់អាអុកដាក់ត្រូវតែអុកដាក់ដើម្បីយក insert ត្រូវទេក៏ប៉ុន្តែពេលយើងចង់ធ្វើ template អានេះមិនគួរណាបង្កើតយកតាម model យើងយកមកទេព្រោះ model នៅពេលយើង update វានឹង change ហ្នឹងត្រឡប់ទៅកាន់ដូច database វិញទាំងអស់ចឹងអ្វីដែលយើងខំកំណត់លើហ្នឹងវា cancel ចោលទាំងអស់វា override យើងនៅតែអត់ទាន់យល់ដោយសារយើងអត់ទាន់រៀន validation ត្រូវទេចាំយកពេលយើងរៀនដល់ validator ទៅឬ validation ហ្នឹងយើងយល់ហើយព្រោះឥឡូវយើងអត់ទាន់រៀន validation ទេហើយយើងហៅបោះហ្នឹងមកសិនទីនេះធ្វើពីរ compare គ្នាមើលតើវាខុសគ្នាមិនតើណាគុណសម្បត្តិច្រើនជាងឥឡូវយក syntax ហ្នឹងទៅត្រូវចាំឥឡូវដាក់នេះមួយកុំដាក់ m ដាក់ t នេះត្រូវធ្វើឲ្យ t វិញ t m a b c អីតែចិត្តតែហ្នឹងគឺ syntax វាត្រូវចាំចង់ហៅតម្លៃចេញពី model យកមក alias ជា editor syntax វាអញ្ចឹងឆ្ងល់ទៀតហើយរាល់ចង់ប្រើ submit button តមានគេមាន form ហើយហ្នឹងវាឆ្លាតដែរយើង focus លើណាវាដឹងថាយើង active លើ form ហ្នឹងគួរ enter ទៅវាដឹងថាយើងស្មាន click submit ពួក MVC ឆ្លាតចឹងណាចឹងនៅក្នុង form មួយចង់មានប្រមាណ submit button ក៏បានដែរហើយវាដឹងថាយើងកំពុងតែចង់ចុច submit មួយណាទៀតយើងឈរលើ search ដឹងថាយើងកំពុងចង់ចុច submit ហ្នឹង submit search ហើយមិន submit register ទេណាពួក MVC វាឆ្លាតចឹងទៀតវា clever ណាស់ពួកហ្នឹងតោះឆ្ងល់ទៀតឆ្ងល់សួរហើយអត់ចេះតិចតិចមែនតែអត់យល់ដល់អត់ចេះធ្វើទៅហ៎ឃើញស្រួលហ៎ព្រោះមុននេះអត់ចេះអត់យល់អត់ចេះធ្វើនិយាយទៅថានិយាយអត់និយាយហើយហ៎ហ៎បើយើងចេះប្រើប្រាស់ HTML5 វិញណារត់ទៅលឿនជាងនឹងទៀតពីពឹងផ្អែកលើនេះ attribute ទាំងអស់មិនបាច់និយាយទេដើម្បីឆ្ងាយនិយាយទៅអត់យល់និយាយតែប៉ុណ្ណេះអត់ចេះតែប៉ុណ្ណេះមករឿង refresh តែធម្មតាវា refresh ទោះបី refresh ក៏វា refresh លឿនដែរត្រូវទេអ្នកខ្លះខ្ញុំចង់សាច់ up ទៅអត់ចោលមានគេ refresh ទេដើម្បីអីសំណួរសួរអញ្ចឹងវិញដើម្បីអីខ្ញុំថាអត់ refresh ល្អឲ្យសោះអត់ refresh ហ្នឹង error ជាអា refresh ហ្នឹងទៀតហ៎ភាសាអត់ refresh ពេលខ្លះយើងបាញ់ event ចេញពី JavaScript មកអត់ refresh វាបាញ់ឡើងវិញទេអញ្ចឹង control ហ្នឹង cancel ចោលទាំងអស់ចុចទៅ error page ក៏ដល់ហើយ refresh នេះ user មើលមិនដឹងហើយតាមានអីឆ្ងល់ទេយើង sign up បានហើយនេះយើង sign in ចូល sign in ចូលទៅមាន code មាន wall មានអីគេមាន wall របស់វាមាន first name last name change profile change អីបានមុនវាហើយទេហ្នឹងហើយហើយយើងអាច upload product យើងដើម្បី sell ឡើងអានេះ view អានេះ controller មើល controller ព្រោះក្នុង controller មួយមិនមែនមាន HTTP post តែមួយទេគឺវាមានច្រើនយើងអាចប្រើវិធីសាស្ត្រមួយទៀតគឺ specific begin form នេះលើ begin form យើងអាច specific បានទៀតករណីវាមាន form ច្រើនយើងអាចកំណត់ថានេះវាទៅហៅ form ណា form ណាកំណត់នោះនេះ argument វានេះកន្លែងចុចនេះតោះនេះបាទលេខឲ្យជាងក៏ស្អាតដែរនេះមានស្អាតហើយយើងមើលហ្នឹងក៏ទទួលយកបានសាញ់អាប់ហ្នឹងស្អាតពេកនេះចង់ស្អាតជាង Facebook ហ្នឹងហេពេលខ្លះឆាតឆាយពេកមើលបានអត់ផ្លែទេចាំខ្ញុំតែងទិញពាក្យមួយហៅសាមញ្ញឥតខ្ចោះយល់ទេមិនចាំទៅធ្វើឲ្យវាចេញមក effect ពេកពេលតែស្រាញ់ user ក៏មើលមុខហ្នឹងហើយមាន user ណាអង្គុយមើលផ្ទៀងស្លាយអញ្ចឹងទេ ដាក់សម្រាប់ page សម្រាប់លក្ខណៈលក់ទេមិនគេដាក់លក់ផលិតផលមិនគេដាក់ថា page លក្ខណៈគ្រប់គ្រងអីគេមិនដាក់ដាក់ទេងាប់មកចេះព្រោះគេមិននៅស្ងៀមគេត្រូវ scroll មើលរហូតហ្នឹងហើយ data តែធ្វើម៉េចគេស្រួលរៀប simple ហើយដូចយើងមើលយើងក្បាច់ក្បោពេកលែងស្អាតបណ្ដោយទៅជាលៀបស្អាតជាងត្រូវទេយើងមើលគេដេកហាក្បាច់ក្បោពេកចប់ហ្មងទៅស្អីស្អីមើលជិះក្បាលលែងស្អាតដល់ពេលគេសាមញ្ញរលាបពណ៌តែដាក់រូបអីមិនតិចតួចស្អាតឯងរូបស្អីស្កាអីមើលយូរទៅ abstract បណ្ដោយថ្លៃភ្នែកបានតែមួយផ្លែតអាហ្នឹងគឺជាគំនិតនៃការ design គំនិតនៃការ design តយើងបកកាយ copy គេ copy មិនយកទាំងដល់មកណាយកមក convert យកមកបំបែកចេះច្បិចតែខ្លះមិនច្បិចទេហ៎ហ្នឹងហើយតោះឆ្ងល់អីទេអស់ហើយនិយាយខ្ញុំទៅមុខទៀតឡើតោះMVC មាន service ច្រើនមែនតើសំបី mail authentication ក៏វាមានដែរហ្នឹងហ៎ real time ក៏វាមានដែរស្គាល់ real time ហ៎ឆាតគ្នាក៏វាមានដែរតែយើងធម្មតាបាក់ធ្វើណាយើងរៀន PHP គ្មានធ្វើបានទេអាហ្នឹងត PHP MVC ធ្វើបានផុសណាអានោះមើលឃើញភ្លាមហ្នឹងហៅ real time technology ឧទាហរណ៍យើងស្គាល់ឈ្មោះវាបានអាច search រៀនបានត្រូវទេមកហើយខ្លួនឯងរៀនពីរធ្វើ banner មួយធ្វើនេះផងយើងមិនសម្រាប់យើងសុខចិត្តជាមុនមកទៅតើព្រោះយើងរៀនលើសឡើងកន្លះមកហ្នឹងយើងមិនប្រែកទេតោះជួបគេថាស្អីម៉ាស៊ីនតៃវ៉ាន់ខ្លាំងមកដបងទេតែបើជប៉ុនវិញតក្តៅខ្លាំងចាប់ដើមស្ទុះទៅម៉ាស៊ីននេះហៅម៉ាស៊ីនជប៉ុនទៅដាក់ទៅតោះ banner ហើយ sign up ពីរហ្នឹងឯងហើយមករៀនតែពីរបានចេះពីរមកអត់ហ្នឹងមួយថ្ងៃបានពីរច្រើនពីរហ្នឹងបងបាទ ពេលខ្លះបាត់ទៅយើងទៅ research ឆាប់ចេះជាងត្រូវហ៎មិនចឹងនេះ sale មានបាក់